ខ្លួនដើម7ជូរនេះខ្លួនដើម7ជូរនេះគេហៅថាដូចស្បៃអាស្បៃក្នុងចិនណាខ្សែចិនគេថាស្បៃនាំលៀបនាំសំណាងនេះខ្លួនដើម7ជូរនឹងពូនដើម7ជូរនេះគេហៅថាដូចស្បៃអាស្បៃក្នុងចិនណាខ្សែចិនគេថាស្បៃនាំលៀបនាំសំណាងនេះនឹងពូនដើម7ជូរនេះនឹងពូនដើម7ជូរនេះគេហៅថាដូចស្បៃអាស្បៃក្នុងចិនណាខ្សែចិនគេថាស្បៃនាំលៀបនាំសំណាងនេះនាងគួនដើម7ជូរនេះនាងគួនដើម7ជូរនេះគេហៅថាដូចស្បៃអាស្បៃក្នុងចិនណាខ្សែចិនគេថាស្បៃនាំលៀបនាំសំណាង